ក្រុងស្ទឹងសែនស្រុកកំពង់ស្វាយស្រុកសន្ទុកស្រុកប្រាសាទបាឡាំងនិងស្រុកសណ្ដាននិងមានសក្តានុពលស្រោចស្រពលើផ្ទៃដីបង្កបង្កើនផលប្រមាណជា30000ហិកតារួមមានដំណាំស្រូវដំណាំរួមផ្សំគ្រប់ប្រភេទព្រមទាំងបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋផងដែរសូមអរគុណ